បាទសូមបគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel បាអ៊ីភីបសុហែងជាទីមេត្រីសូមបាជួយចុចប៊ូតុងគឺ Subscribe បាក៏ដូចជាជួយចុចប៊ូតុងគឺ Like និង Share ដើម្បីទទួលបាននៅគឺអត្ថបទថ្មីថ្មីក្បួនគុនគូទុទាយដែលខ្ញុំបាទតែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទសម្រាប់បាទថ្ងៃនេះបាទខ្ញុំបាទក៏សូមធ្វើការជម្រាបជូននៅគឺហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងគឺថ្ងៃព្រហស្បតិ៍ត្រូវនឹងថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីជោគជតារិស័យរបស់ខ្លួនប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបើក្បួនគុណគូទុះទាយថ្មីថ្មីបបផងដែរនោះបើក៏ផ្លេចណាមកតាមដានទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងការបកស្រាយទៅតាមក្បួនទៅតាមតម្រូវសាដូចតទៅបាទយើងឃើញថាមុននឹងធ្វើការបិទជ្រាបជូននៅគឺហោរាសាស្ត្រប្រចាំថ្ងៃនោះបើខ្ញុំបាទក៏សូមធ្វើការបិទជ្រាបជូននៅបើគឺក្បួនគុណគូទុះទាយមួយចំនួនដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាជាដំបូងសិនបាទសម្រាប់បក្បួនជាដំបូងគេនេះគឺត្រូវជាមួយនឹងគឺក្បួនបហុងសុយបាទតើតន់ជាមួយនឹងក្បួនហុងសុយប្រចាំថ្ងៃព្រហស្បតិ៍នេះពុកម៉ែបងប្អូនដឹងទេថាគឺមានហុងសុយល្អចំពោះការទទួលបាននៅការងារដែលថ្មីថ្មីមានហុងសុយល្អចំពោះការធ្វើដំណើរចេញដំណើរផ្សេងផ្សេងក្នុងថ្ងៃនេះផងដែរដោយឡែកចំពោះបហុងសុយកម្រិតមធ្យមសម្រាប់ថ្ងៃព្រហស្បតិ៍នេះឃើញថាមានហុងសុយមធ្យមចំពោះការធ្វើពាណិជ្ជកម្មក៏ដូចជាការធ្វើអាជីវកម្មផងដែរមានហុងសុយមធ្យមចំពោះការបន់ស្រន់សុំសំណាងមានហុងសុយមធ្យមចំពោះការតាំងទីលំនៅឋានថ្មីហុងសុយមធ្យមចំពោះការរុះរើឬក៏ការបំផ្លាញអាគារបាទអញ្ចឹងនេះគឺជាបហុងសុយបកម្រិតបមធ្យមប្រចាំថ្ងៃព្រហស្បតិ៍ត្រូវនឹងថ្ងៃទី18នេះបាទដោយឡែកបើយើងបកមកមើលឆ្នាំដែលឆុងក្នុងថ្ងៃព្រហស្បតិ៍នេះដែរឃើញថាលោកអ្នកដែលកើតឆ្នាំមមែគឺឆុងគ្នាជាមួយនឹងឆ្នាំឆ្លូវហើយអញ្ចឹងចំពោះបាទអ្នកដែលមានឆ្នាំកំណើតទាំងពីរនេះកំពុងតែបំពេញកិច្ចការងារនៅទីតាំងតែមួយឬក៏កំពុងតែអនុវត្តកិច្ចការងារដូចគ្នានោះបាទគឺតម្រូវឲ្យឆ្នាំទាំងពីរនេះដែលជាឆ្នាំឆុងគ្នានេះចូលប្រយ័ត្នប្រយែងមាត់កប្រយ័ត្នប្រយែងពាក្យសម្ដីនិងសកម្មភាពទាំងអស់ត្រូវគិតឲ្យច្បាស់មុននឹងបញ្ចេញសកម្មភាពមួយចំនួនជៀសវាងបាការបាគឺថ្លោះថ្លយ
ការបង្កជារឿងដោយអចេតនាណាមួយកើតមានឡើងក្នុងថ្ងៃប្រហ័សនេះអញ្ចឹងចូលឆ្នាំមកម៉ែននិងឆ្នាំឆ្លូវចូលប្រយ័ត្នប្រយែងឲ្យបានគ្រប់គ្រប់គ្នាព្រោះអីឆ្នាំទាំងពីរនេះឃើញថាឆុងគ្នាហើយបាទខ្ញុំបាទក៏សូមបាទធ្វើការបន្តបង្ហាញនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទគឺបាទតកតងជាមួយនឹងក្បួនបាទគឺយាមក្រឡាវិញម្ដងបាទបើយើងក្រឡេកមកមើលក្បួនយាមក្រឡាតើតន់ជាមួយនឹងក្បួនយាមក្រឡានេះគឺជាក្បួនដែលសំខាន់បាទអញ្ចឹងហើយសម្រាប់ពុកម៉ាងប្អូនដែលចង់ដឹងថាតើលោកអ្នកគួរទៅចេញដំណើរបាទចំពេលវេលាណាមួយបាទក្នុងថ្ងៃប្រហ័សទី18នេះក្នុងខែកក្កដាឆ្នាំ2024នេះឲ្យចេញទៅគឺមានលៀបមានជ័យមានផ្លែមានផ្កាឬក៏មានបាទផលបុណ្យល្អល្អនោះបាទអញ្ចឹងយើងឃើញថាដោយសារតែថ្ងៃនេះគឺជាថ្ងៃប្រហ័សសម្រាប់វេលាពេលព្រឹកចាប់ពីម៉ោង 6:00 ទៅដល់ម៉ោង 8:24 នាទីគឺជាពេលវេលាគ្រោះថ្នាក់និងសម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីទៅដល់ម៉ោង 10:48 នាទីនោះគឺជាពេលវេលាធម្មតានឹងសម្រាប់ពេលបើថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីទៅដល់ម៉ោង 1:12 នាទីគឺជាពេលវេលាសេរីនឹងនៅឡែកចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីទៅដល់ម៉ោង 3:36 នាទីនោះគឺជាពេលវេលាទុកសោកនឹងសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីទៅដល់ម៉ោង 6:00 គឺជាពេលវេលាលៀបជ័យបាទអញ្ចឹងបាទសម្រាប់បាទគឺបាទក្បួនយាមក្រឡាបាទយើងឃើញហើយថាគឺបានបែងចែកនៅពេលវេលាល្អល្អគឺបានបែងចែកនៅពេលវេលាដែលមិនល្អដូចនេះហើយគឺតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការបាទគឺជ្រើសរើសក្នុងការចេញដំណើរទាំងអស់គ្នារួមមានគឺលោកអ្នកអាចចេញដំណើរចំពេលល្ងាចក៏ដូចជាលោកអ្នកអាចចេញដំណើរចំពេលពេញពន្លឺនិងនៅពេលថ្ងៃត្រង់សម្រាប់ពេលវេលាទាំងបាទគឺ3នេះផងដែរនឹងមានផ្លែមានផ្កានិងមានយួសមានស័កពិសេសនោះគឺលោកអ្នកបាទគឺចេញទៅគឺប្រកបទៅដោយបាទគឺជ័យជំនះដាក់ចុះដោះតាមដៃថែមទាំងបើអាចនឹងបង្កើននៅលៀបសំណាងប្រចាំថ្ងៃទៅទៀតបាទចូលបាទគឺចេញដំណើរឲ្យចំពេលល្ងាចទាំងអស់គ្នាដែលជាពេលវេលាល្អជាងគេប្រចាំថ្ងៃបាទគឺប្រហ័សនេះបាទខ្ញុំបាទក៏សូមមកធ្វើការបន្តបង្ហាញនៅពេលវេលាដែលមិនល្អដែលមិនតម្រូវឲ្យពុកម៉ែបងប្អូនធ្វើការចេញដំណើរចំនោះទេរួមមានគឺនៅពេលបព្រឹកគឺនៅពេលរសៀលព្រោះអីសម្រាប់ពេលវេលាទាំងបាទគឺពីនេះផងដែរគឺអាចនាំនៅគ្រោះនាំនៅទុកលំបាកក៏ដូចជានាំនៅរឿងដែលមិនល្អដែលធ្វើឲ្យលោកអ្នកឃើញថាពិបាកក្នុងការទប់ទល់ពិបាកក្នុងការឆ្លងកាត់ផងដែរបាទអញ្ចឹងនេះគឺជាក្បួនយាមក្រឡាដែលជាក្បួនសំខាន់ប្រចាំថ្ងៃប្រហ័សទី18នេះបាទ
យើងខ្ញុំក៏សូមធ្វើការគុណគូបកស្រាយនៅជើងលេខនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺក្បួនក្នុងកាលមើលទឹះទាំង8បាទសម្រាប់បក្បួនក្នុងកាលមើលទឹះទាំង8លោកអ្នកដឹងទេថាក្នុងថ្ងៃប្រហ័សក្នុងថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះដោយសារតែថ្ងៃប្រហ័សនោះគឺមានកម្លាំង19ហើយដង្ហើមរស់គឺស្ថិតនៅទិសបូគឺទិសបខាងកើតចំដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារផ្សេងផ្សេងមិនថាជាកិច្ចការងារនោះគឺសំខាន់ឬក៏មិនសំខាន់នោះឡើយគឺតម្រូវពុកម៉ែបងប្អូនត្រូវតែបែរមុខទៅរកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃនេះជាមុនសិនគឺត្រូវតែបែរមុខទៅរកទិសបូនេះជាមុនសិនហើយសឹមបន្តចេញដំណើរទៅបំពេញកិច្ចការងារតាមក្រោយចុះបាទកាលណាដែលពុកម៉ែបងប្អូនបាទធ្វើការបែរមុខទៅរកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃក៏មានន័យថាពុកម៉ែបងប្អូនក៏បានបំពេញនូវកាតព្វកិច្ចមួយដ៏សំខាន់ដោយបានស្រូបយកនៅធម្មពលស្រូបយកនៅសេរីសុស្ដីស្រូបយកនៅលឿងរឿងល្អល្អពិសេសធ្វើលោកអ្នកគឺជោគជ័យច្រើនបាទសំប្រកបនេះគឺជាក្បួនសំខាន់ប្រចាំថ្ងៃចូលអនុវត្តឲ្យបានគ្រប់គ្នាបាទយើងខ្ញុំក៏សូមធ្វើការបន្តបង្ហាញនៅក្បួនជាបន្តទៅទៀតគឺត្រូវជាមួយនឹងគឺបាក្បួនហោរាសាស្ត្រប្រចាំថ្ងៃបាទសម្រាប់ហោរាសាស្ត្រប្រចាំថ្ងៃចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំជាដំបូងគេនេះដែលលោកគ្រូសូមធ្វើការគូនគូទូទាយនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំជូតបាទឆ្នាំជូតរាសីប្រចាំថ្ងៃប្រហ័សត្រូវនឹងថ្ងៃទី18ត្រូវនឹងខែកក្កដាឆ្នាំ2024នេះឆ្នាំជូតដោយសារតែមានធាតុទឹកដោយសារតែមានពងគឺទេវតាប្រជោគជតារិស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមធ្យមនោះទេបាទកំឡុងពេលនេះដំណើរជីវិតរបស់លោកអ្នកក៏ស្ថិតនៅលើកំណាត់ផ្លូវរត់ដែលប្រដប់និងមានបញ្ហាច្រើនចូលយាយីនាំជួបស្ថានភាពលំបាកសម្រាប់បើថ្ងៃបប្រហ័សត្រូវនឹងថ្ងៃទី18នេះដែរបញ្ហាការងារបញ្ហាផ្ទាល់ខ្លួនគឺមានភាពភ្លឺថ្លាហើយធ្វើໄວៗតែងតែជឿនលឿនក្រនគប់បំណងត្រឡប់មកវិញអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃបើគឺប្រហ័សត្រូវថ្ងៃទី18នេះដែរលោកអ្នកត្រូវតែក្តោបក្តាប់បើឱកាសនេះកុំឲ្យបើឆ្លងផុតដោយឥតប្រយោជន៍នោះឡើយដោយអាចបប្រកបបរបរថ្មីថ្មីឬក៏ផ្លាស់ប្ដូរទីកន្លែងលក់ដូរក៏កាន់តែសមប្រកបរីឯសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំបើស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយជាឱកាសល្អបំផុតបើក្នុងការបាននិយាយគ្នាអំពីគម្រោងអពាហ៍ពិពាហ៍ផងដែរបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំជូតរាសីប្រចាំថ្ងៃប្រហ័សទី18នេះបាទ
ខ្ញុំបាទក៏សូមមកធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវអំពីជើងលេខអំពីរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅក្នុងថ្ងៃប្រហ័សត្រូវនៅថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះលោកអ្នកដឹងទេថាដោយសារតែបាទគឺឆ្នាំឆ្លូវមានធាតុដីឆ្នាំឆ្លូវមានពងគឺបំមនុស្សប្រុសរាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទនៅក្នុងថ្ងៃនេះມັນផ្ដល់លទ្ធផលល្អសម្រាប់លោកអ្នកបាទសិញយេឬក៏ចរចារឿងសំខាន់អ្វីមួយនោះឡើយព្រោះថាផលដែលតែងតែកើតមានតាមក្រោយគឺកើតមានជានិច្ចហើយក្នុងថ្ងៃនេះដែរដោយសារតែដំណើរជីវិតជួបភាពរដដែលប្រដប់ដូចនេះហើយចូលប្រយ័ត្នការត្រូវរិះគន់ឬក៏ត្រូវគេថាស្ដីបន្ទោសដោយប្រការណាមួយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃបើគឺប្រហោះនេះដែរទោះធ្វើអ្វីក៏ដោយលោកអ្នកគួរធ្វើសន្សំសន្សំកុំបំបោលប្រយ័ត្នដោយពាក្យចាស់លោកពោថាកាន់តែលឿនកាន់តែខុសហើយក្រែងមិនបានដូចសក្តីប៉ងប្រាថ្នាការធ្វើដំណើរឆ្ងាយជិតក៏ជួបភាពបើសុខដុំដូចសពមួយដងដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីឲ្យប្រយ័ត្នភាពផ្អែមល្ហែមប្រែជាជូរចត់វិញព្រោះតែការប្រចាយប្រចានកើតមានឡើងច្រើនបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំបឆ្លូវរាសីក្នុងថ្ងៃបប្រហស្ទី18នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទូទាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងបឆ្នាំបខាលវិញម្ដងបាទអស់លោកអ្នកដែលកើតឆ្នាំខាលរាសីប្រចាំថ្ងៃប្រហស្ត្រូវនៅថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំបើគឺខាលដោយសារតែមានធាតុធើដោយសារតែមានពងគឺយក្សស្រីរាសីរបស់លោកអ្នកឃើញថាបាត់ធ្លាក់ស្រុតចោលនៅក្នុងថ្ងៃប្រហស្ត្រូវនៅថ្ងៃទី18នេះដោយសារតែដួងចិត្តរាសីរបស់លោកអ្នកនៅបើគឺធ្លាក់ស្រុតចោលបាទដូច្នេះហើយឲ្យប្រយ័ត្នការគឺទាស់សម្ដីជាមួយនឹងក្រុមមនុស្សដែលនៅក្បែរខ្លួនដោយបាការយកខុសអ្វីមួយក្រៅពីនេះដែរឲ្យប្រយ័ត្នទំនាក់ទំនងคล้ายទៅជាពឹសពលបញ្ហាមិនល្អក៏ងាយរត់ចោលណាស់ផងដែរម្ល៉េះហើយលោកអ្នកបាទគឺត្រូវរក្សាភាពបើស្ងប់ស្ងៀមបន្តិចទើបគ្មានបញ្ហាមិនល្អណាមួយចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការតែងចូលលក់ចេញបើគ្រាន់រស់រវើកផងដែរតែយ៉ាងណាចូលប្រយ័ត្នគ្រោះបើគឺបាត់បង់របស់របរនិងគ្រោះចាញ់បោកគេដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមានការប្រែប្រួលច្រើនពីព្រោះថាជួនផ្អែមល្ហែមពីព្រោះជួនពាក់មុខយកដាក់គ្នាបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំខាលរាសីប្រចាំថ្ងៃប្រហស្សត្រូវនៅថ្ងៃទី18នេះបាទខ្ញុំបាទក៏សូមធ្វើការទំលាយបកស្រាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀត
គឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំថោះបាទអំពីរាសីរបស់លោកអ្នកដែលកើតឆ្នាំថោះប្រចាំថ្ងៃប្រហោះត្រូវថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះឆ្នាំថោះដោយសារតែមានធាតុជ្រើបាទដោយសារតែមានពងគឺបាទមនុស្សស្រីរាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺធ្លាក់ស្រុតចោលនៅក្នុងថ្ងៃនេះលោកអ្នកដែលកើតនៅក្នុងឆ្នាំបើសត្វតុនសាយនេះត្រូវធ្វើចិត្តត្រជាក់គ្រប់រឿងនិងបើត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយទៅគ្មានបបញ្ហាចោតកើតឡើងអ្នកប្រកបការងារទីទួលខ្ពស់ពិសេសគឺកម្មករសំណង់ចូលប្រយ័ត្នប្រយែងការឡើងទីទួលខ្ពស់ក្រែងភ្លាត់ដៃភ្លាត់ជើងធ្លាក់ចោលគ្រោះថ្នាក់ដោយប្រការណាមួយចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកបើគឺជួបផលលំបាកក្នុងការរកផលចំណូលណាហើយការជួញទីចិត្តឆ្ងាយទីសោតក៏ជួបតែភាពបារកម្មរកកមិនស្ទើរនោះឡើយដូច្នេះឲ្យប្រយ័ត្នកើតចំនួនវៀតណាមមួយដែលរកនឹកស្មានមិនត្រូវដោយឡែកចំពោះបញ្ហាសក្តិសិទ្ធិប្រុសស្រីកំឡោះក្រមុំឬកពោះម៉ែម៉ែក្តីចូលបើប្រយ័ត្នភាពបបោចាយប្រច័ណ្ឌដែលកើតជាចំនួនវិវាទឈានដល់ការបែកបាក់ណាមួយបាទអញ្ចឹងនេះគឺជារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះរាសីប្រចាំថ្ងៃប្រហោះបាទទី18នេះបាទយើងខ្ញុំក៏សូមធ្វើការបកស្រាយគុណគូទុទាយនៅជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបរោងបាទអស់លោកអ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃនេះបាទយើងឃើញថាដោយសារតែដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងគឺមានបពងគឺទេវតាប្រុសហើយមានធាតមាសហើយរិស័យក្នុងថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2024នេះគឺល្អខ្ពស់ត្រដែតត្រដំដូច្នេះហើយក៏ផ្ដល់លទ្ធផលល្អៗសម្រាប់ការចរចាបាទគឺតូចធំពីព្រោះតែងតែផ្ដល់លទ្ធផលល្អៗជាជាងផលអាក្រក់ជានិចចំពោះកិច្ចការងារលោកអ្នកធ្វើໄວក៏តែងតែត្រូវបានច្វាយនាយឬក៏អ្នកគ្រប់គ្រងស្រឡាញ់ចូលចិត្តផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកបាទគឺមិនធ្លាប់ចេញធ្វើដំណើរផ្លូវឆ្ងាយទេហើយចង់សាកល្បងមើលក៏ជាការល្អប្រសើរផងដែរព្រោះតែងតែហុចផ្លែផ្កាដូចសំប្រកបដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំក៏ដូចជាពោះម៉ាយមីម៉ាយក្ដីកំពុងតែមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគឺប្រពៃណាស់បាទអញ្ចឹងនេះគឺជារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងរាសីប្រចាំថ្ងៃប្រហោះនេះយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទុះទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់បាទអស់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីប្រចាំថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2024នេះលោកអ្នកដឹងទេថាសម្រាប់ឆ្នាំម្សាញ់ក៏មានទៀតភ្លើងឆ្នាំម្សាញ់ក៏មានពងគឺបើមនុស្សប្រុសជោគជតារិស័យរបស់លោកអ្នកនោះក៏ឃើញថាអំណោយផលគឺខ្ពស់
ត្រដែតត្រដឹមបាទនៅក្នុងថ្ងៃនេះផងដែរព្រៃថាផ្ដល់លទ្ធផលល្អៗសម្រាប់លោកអ្នកទំនាក់ទំនងការងារឬចង់ពឹងពាក់នរណាម្នាក់ក៏ទទួលផ្លែផ្កាគ្រាន់ជាទីពេញចិត្តចំណែកអ្នកប្រកបបការងារបសពបែបយ៉ាងបើទោះបីកិច្ចការងារមួយមួយញឹកក៏ពិតមែនតែក៏មានបើគឺសំណាក់មកវិញផងដែរគឺធ្វើច្រើនតែងតែហត់ផលច្រើនជានិច្ចនៅក្នុងបើថ្ងៃបើគឺប្រហោះទី18នេះលៀបសំណាងហាក់ហោចូលខ្លះខ្លះដូចនេះហើយជាឱកាសល្អក្នុងការបើគឺពង្រីកមុខចំនួនព្រោះផ្លែផ្កាដែលហុចមកវិញក៏ឃើញថាអាចឆ្លើយតបបើគួរជាទីពេញចិត្តរីឯបើបញ្ហាសេចក្តីស្នេហាប្រុសស្រីលោកអ្នកមិនក៏បីលងលក់តែក្នុងរឿងស្នេហាដែលខុសរបៀបដែលនាំឲ្យខូចទាំងអនាគតដោយប្រការណាមួយកើតមានឡើងផងដែរបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីក្នុងថ្ងៃប្រហោះនេះបាទខ្ញុំបាទក៏សូមធ្វើការបកស្រាយគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមមីបាទអស់លោកអ្នកដែលកើតឆ្នាំមមីរាសីប្រចាំថ្ងៃប្រហោះត្រូវនៅថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះលោកអ្នកដែលកើតឆ្នាំមមីដោយសារតែមានគឺធាតុភ្លើងដោយសារតែមានពងគឺទេវតាស្រីជោគជតារាសីរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺមិនសូវជាគប់ប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចោលបាទនៅក្នុងថ្ងៃប្រហោះនេះដែរដោយសារតែយីអូនរបស់លោកអ្នកដែលកើតឆ្នាំមមីឃើញថាមិនអំណោយផលដូចនេះលោកអ្នកអាចនឹងរងទទួលនៅការរំជួលចិត្តនិងមានបញ្ហាមួយចំនួនដែលចូលយាយីនាំពិបាកដោះស្រាយផងដែរដោយសារតែក្នុងខែនេះគឺជាស្រែងជោគជតារាសីរបស់ពុកម៉ែបងប្អូនឃើញថាឡើងខ្ពស់ចំពោះលោកអ្នកដែលកើតឆ្នាំមមីម្ល៉ោះហើយដំណើរជីវិតក៏មានការរលូននិងធ្វើវ័យៗក៏ទទួលជាលទ្ធផលក្រាន់ជាទីកក់ក្ដៅផងដែរអ្នកប្រកបបការងារជាមន្ត្រីរាជការឬក៏ក្រុមហ៊ុនឯកជនត្រូវប្រយ័ត្នប្រយែងជាវៃនាយបន្តិចព្រោះងាយបើគឺចាប់ថ្នាំងថ្នាក់និងបង្កហេតុការណាស់អ្នកប្រកបរបររកស៊ីជួញដូរមិនមានអ្វីប្រែប្រួលបដូរផ្លាស់គួរជាទីកត់សម្គាល់ទេគឺដោយសពមួយដងដោយឡែកចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីបាទឃើញថាមានដំណើរថយក្រោយចោប្រយ័ត្នជំលោះវិវាទឈានដល់ការបែកបាក់ណាមួយកើតមានឡើងបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមមីរាសីប្រចាំថ្ងៃប្រហោះនេះយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមមែលោកអ្នកដឹងទេថារាសីរបស់លោកអ្នកដែលកើតឆ្នាំមមែប្រចាំថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2024នេះឆ្នាំមមែក៏មានធាតុមាសក៏មានពងគឺទេវតាស្រីជោគជ័យតារាសីរបស់លោកអ្នកក៏ឃើញថាមិនសូវជាល្អប្រសើរប៉ុន្មាននោះទេគឺធ្លាក់ស្រុតចោល
ចំពោះស្ត្រីជាមេផ្ទះនៅផ្ទះសំបែងងាយកើតចំនួនវៀតណាមចូលចេះធ្វើកោធ្វើថ្លង់ខ្លះទៅបើជាការល្អប្រពៃបំផុតនៅក្នុងថ្ងៃនេះការប្រកបការងារលោកអ្នកតောင်းតែងបាចាត់ចែងកិច្ចការងារចាស់ចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកទៅជាការល្អប្រសើរនៅក្នុងថ្ងៃនេះលោកអ្នកបាធ្វើໄວត្រូវត្រៀមតុបតលឲ្យបានល្អពីព្រោះថាងាយប្រែទៅជាអាក្រក់ណាស់ផងដែរដោយឡែកបើយើងក្រឡេកមកមើលអ្នកប្រកបរបររកស៊ីជួញដូរជួបបញ្ហាសៅមកបន្តិចតែមុខរបរក៏មានស្ថានភាពបាទដូច្នេះបាទគឺដូចសំមួយដងរីឯបាទសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំកុំកប់បីយកភាពប្រកែប្រកាន់មកដាក់ខ្លួនច្រើននោមតែការរឿងសៅមកចំពោះគ្នាតែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំមុំម៉ែរាសីប្រចាំថ្ងៃប្រហោះត្រូវនៅថ្ងៃទី18នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តគុណគូទុទាយនៅជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំវកវិញម្ដងបាទបើយើងក្រឡេកមកមើលជោគជតារាសីរបស់លោកអ្នកដែលកើតឆ្នាំវកជាស្ដែងក្នុងថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2024នេះឆ្នាំវកក៏មានធាតុដែកឆ្នាំវកក៏មានពងគឺយៈប្ររាសីរបស់ពុកម៉ាងប្អូនឃើញថាខ្ពស់ត្រដែតត្រដំល្អផូរផង់នៅក្នុងថ្ងៃនេះផងដែរអស់លោកអ្នកដែលកើតឆ្នាំសត្វស្វាដោយសារតែលោកអ្នកឃើញថាមានរាសីខ្ពស់ដូច្នេះហើយអាចទទួលដំណឹងល្អល្អទាំងនៅចិត្តទាំងនៅឆ្ងាយការប្រកបការងារបើលោកអ្នកចង់ជួបចរចាក្នុងរឿងអ្វីមួយក៏អាចចាប់ផ្ដើមបានហើយពីព្រោះថាផលល្អល្អតែងតែហុចមកវិញផងដែរក្រៅពីនេះបើជាអ្នកប្រកបបើចំនួនតូចធំលោកអ្នកបើចង់បន្ថែមដើមទុនក៏អាចផ្ដល់ជាផ្លែផ្កាល្អល្អមកវិញជាជាងផលអាក្រក់ផងដែររីឯបញ្ហាស្ដីស្នេហាប្រុសស្រីមានការចេះអត់ឱនឲ្យគ្នានិងមានភាពផ្អែមល្ហែមគួរជាទីកក់ក្ដៅបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំវករាសីប្រចាំថ្ងៃប្រហោះនេះបាទយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទុតិយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងគឺឆ្នាំបរកាវិញម្ដងបាទអស់លោកអ្នកដែលកើតឆ្នាំរកាជាស្ដាយរាសីប្រចាំថ្ងៃបប្រហោះត្រូវនៅថ្ងៃទីបាទគឺ18ខែកក្កដាឆ្នាំ2024នេះចំពោះឆ្នាំរកាដោយសារតែមានធាតុដែកដោយសារតែមានពងគឺយៈប្ររាសីរបស់ពុកម៉ាងប្អូនក៏ឃើញថាគឺខ្ពស់ត្រដែតត្រដំបាទការរស់នៅបើចង់ពឹងពាក់អ្នកដតីឲ្យជួយក្នុងរឿងអ្វីមួយក៏តែងតែហូចជាលទ្ធផលល្អល្អមកវិញគ្រាន់ជាទីពេញចិត្តនៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អទាំងការប្រកបការងារតាក់ទងនឹងបញ្ហាប្រាក់កាសឬក៏ការសម្រេចចិត្តអ្វីបាទកិច្ចសន្យាអ្វីមួយផងដែរអ្នកបបប្រកបរបររកស៊ីជួញដូរមានការទិញចូលមានការលក់ចេញនិងចម្រើនលូតលាស់និងបើចង់បើករបរថ្មីថ្មីក៏ជាការល្អប្រពៃព
្រោះអីជាពេលវេលាល្អប្រសើរក្នុងថ្ងៃនេះដោយឡែកការធ្វើដំណើរឆ្ងាយជិតក៏មានភាពសុខដុមដូចសពមួយដងផងដែរតែការធ្វើដំណើរផ្លូវឆ្ងាយមិនត្រូវសេពគប់គ្រឿងស្រវឹងនោះឡើយពីព្រោះងាយជួបបញ្ហាអាក្រក់ណាស់រីឯបើគឺសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំក៏មានបើភាពបើគឺស្រស់ស្រាយនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការដោះស្រាយបំផុតបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំរកាឬសីប្រចាំថ្ងៃបើប្រហោះនេះបាទយើងខ្ញុំក៏សូមធ្វើការគុណគូទូទាយបកស្រាយនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំបាទគឺចវិញម្ដងបាទសម្រាប់ឆ្នាំចបើយើងទូទាយនៅដួងចិត្តរាសីរបស់លោកអ្នកប្រចាំថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2024នេះឆ្នាំបើចោដោយសារតែមានធាតុដីដោយសារតែមានពងគឺយក្សស្រីបាទរាសីរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចុះការរស់នៅជួបបញ្ហារកម្មចិត្តនឹងអាចកើតនៅរឿងរ៉ាវបាទមួយចំនួនទៅទៀតហើយពិសេសคล้ายទៅជាចំនួនដល់យូរអង្វែងនៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើវ័យងាយទទួលរងនៅការប៉ះទង្គិចហើយធ្វើវ័យវ័យក៏មិនងាយសម្រេចដល់គោលដៅនោះឡើយចំណែកអ្នកប្រកបរបររកស៊ីជួញដូរមិនត្រូវយកបញ្ហាក្តីច្រណែនឈ្នានីឬក៏ភាពមោហៈទោសៈមកដាក់ខ្លួននាំតកើតនៅឧបទ្រពចង្រៃការលក់ដូរកាន់តែមិនដាច់ចំពោះបញ្ហាសក្តិស្នេហាប្រុសស្រីកំឡោះក្រមុំមានការប្រឆាំងគ្នាច្រើនតែក៏ងាយត្រជាក់ចិត្តបើចំពោះគ្នាវិញផងដែរបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំចររាសីប្រចាំថ្ងៃប្រហោះយើងខ្ញុំក៏សូមធ្វើការបន្តគុណគូទូទាយនៅជើងលេខនៅឆ្នាំកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបកលបាទអស់លោកអ្នកដែលកើតឆ្នាំកុលរាសីប្រចាំថ្ងៃប្រហោះទី18ខែកក្កដាឆ្នាំ2024នេះឆ្នាំកុលក៏មានធាតុទឹកឆ្នាំកុលក៏មានពងគឺបំមនុស្សស្រីរាសីរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទការរស់នៅរបស់លោកអ្នកត្រូវចេះរក្សាភាពស្លូតបូតធ្វើចរិតឲ្យរៀបសារបន្តិចទៅជីវិតមានបាក់ភាពសុខដុមជាងនេះនៅក្នុងថ្ងៃនេះលោកអ្នកបាទធ្វើໄວមិនដឹងក្បាលមិនដឹងកន្ទុយប៉ុន្មាននោះទេហើយពិសេសក្រុមមនុស្សទាំងបាទទីចិត្តឆ្ងាយក៏បង្កបញ្ហាមកឲ្យទៅទៀតការប្រកបបរិបររកស៊ីជួញដូរមិនសូវជាជោគជ័យទេហើយចង់បោះទុនអ្វីមួយត្រូវមើលមុខមើលក្រោយបន្តិចទើបគ្មានបញ្ហាអ្វីចោតកើតឡើងដោយឡែកចំពោះបញ្ហាសក្តិស្នេហាប្រុសស្រីមានភាពសុខស្រួលគ្នានិងផ្អែមល្ហែមជាប្រប្រៃផងដែរបាទអញ្ចឹងនេះគឺជារាសីរបស់លោកអ្នកដែលកើតឆ្នាំកុលរាសីក្នុងថ្ងៃប្រហោះទី18នេះបាទសម្រាប់ការជ្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគន់គូរទូទាយនៃជោគជតារាសីរបស់លោកអ្នកទាំង12ឆ្នាំនៅក្នុងពេលនេះក៏ត្រូវបានបញ្ចប់ផងដែរសូមពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel EP សៃនោះក៏សូមជួយចុចប៊ូតុង Subscribe Like និង Share
ដើម្បីទទួលបាននៅអត្ថបទថ្មីថ្មីក្បួនគុនគូទុទាយដែលខ្ញុំបាទតែងទៅធ្វើការដកស្រង់ស្វែងរកយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទក៏សូមអរគុណនិងសូមបជ្រាបលាយើងនៅវេលាមកជួបគ្នានៅអត្ថបទល្អៗក្រោយៗទៀតបាទសូមអរគុណ